បងបងអាចលើកដៃបានបានម៉ូតទៀតបាត់បងបងថ្ងៃហ្នឹងខ្ញុំមានពីរម៉ូតដើម្បីចង់ណែនាំមកបងបងបងអាចពាក់ម៉ូតទាំងពីរហ្នឹងចូលរួមកម្មវិធីជប់លៀងក៏បានឬក៏អាចពាក់ដើរលេងធម្មតាក៏បានដែរនេះបងស្រាប់ម៉ូតនៅលើខ្លួនខ្ញុំនេះបងបងអាចពាក់ទៅជប់លៀងគ្រប់កណ្ដាលឬក៏កម្មវិធីផ្សេងផ្សេងក៏បានហើយបងបងអាចពាក់ដើរលេងធម្មតាក៏បានដែរបើសិនជាបងបងអាចពាក់កម្មវិធីបងបងពាក់ដូចខ្ញុំចេះនៅលើខ្លួនហ្នឹងទៅប៉ុន្តែបើសិនជាបងបងចង់ពាក់ដើរលេងធម្មតាបងបងអាចលើកដៃបានបានម៉ូតទៀតបាត់បងបងឃើញអត់ហើយបងបងចង់បានម៉ូតទៀតគ្រាន់តែបងបងដោះជាមួយនឹងប្រភេទនេះចេញបងបងបានម៉ូតទៀតបែបសាមញ្ញសាមញ្ញធម្មតាដែលបងបងអាចពាក់ដើរលេងបានហើយនឹងម៉ូតមួយរោគទៀតម៉ូតនៅលើម៉ានីកាំងបងបងម៉ូតលើម៉ានីកាំងនេះបងបងអាចពាក់ដើរលេងក៏បានកម្មវិធីក៏បានសំខាន់សក្កណានេះគឺងាយស្រួលពាក់ខ្លាំងមែនតើបងបងជាប្រភេទសាច់ហ្វីបងបងអាចពាក់សម្រាប់ដៃក៏បានលើកដៃឡើងលើទាំងពីរក៏បានដែរបងបងហើយសម្រាប់ម៉ូតនេះបងបងមិនធំតែពាក់បានតែដើរលេងនិងចូលរួមកម្មវិធីបងបងអាចពាក់ទៅធ្វើការក៏បានដែរគាត់តែបងបងថែមជាប្រភេទអាវក្រៅមួយទៀតណាបងបងអាចពាក់ទៅធ្វើការបានហើយចឹងបើសិនជាបងបងទាំងអស់គ្នាចង់បានជាមួយនឹងប្រភេទរ៉ូពីរនេះឬក៏ប្រភេទរ៉ូច្រើនទៀតដែលយើងមានបងបងទាំងអស់គ្នាអាចមកដល់ Laurel មើលបានលើហាងយើងផ្ទាល់បានយើងមានម៉ូតច្រើនខ្លាំងមែនតើ។